អតីតនាយករដ្ឋមន្ត្រីថៃលោកថាក់ស៊ីនត្រូវបានចោទប្រកាន់ជាផ្លូវការក្នុងសំណុំរឿងប្រមាថព្រះមហាក្សត្រគូបញ្ជាក់ថាការចោទប្រកាន់ថាលោកថាក់ស៊ីនបានប្រមាថព្រះមហាក្សត្រគឺមានជាប់ពាក់ព័ន្ធនឹងការអត្ថាធិប្បាយមួយដែលលោកបានធ្វើឡើងកាលពីឆ្នាំ2015ក្នុងបទសម្ភាសន៍មួយជាមួយប្រព័ន្ធផ្សព្វផ្សាយកូរ៉េខាងត្បូងការិយាល័យអគ្គរដ្ឋអាជ្ញាថៃបានដឹងនៅថ្ងៃអង្គារទី18ខែមិថុនាថាអតីតនាយករដ្ឋមន្ត្រីលោកថាក់ស៊ីនស៊ីនវត្រាត្រូវបានចោទប្រកាន់ជាផ្លូវការពាក់ព័ន្ធនឹងបទប្រមាថព្រះមហាក្សត្រនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters ការចោទប្រកាន់ថាលោកថាក់ស៊ីនបានប្រមាថព្រះមហាក្សត្រគឺមានជាប់ពាក់ព័ន្ធនឹងការអត្ថាធិប្បាយមួយដែលលោកបានធ្វើឡើងកាលពីឆ្នាំ2015ក្នុងបទសម្ភាសន៍មួយជាមួយប្រព័ន្ធផ្សព្វផ្សាយកូរ៉េខាងត្បូងលោកថាក់ស៊ីនបានប្រាប់សារព័ត៌មានកូរ៉េខាងត្បូងនៅពេលនោះថាឧត្តមប្រឹក្សាព្រះមហាក្សត្របានបញ្ជាកងកម្លាំងប្រដាប់អាវុធធ្វើរដ្ឋប្រហារទម្លាក់រដ្ឋាភិបាលប្អូនស្រីរបស់លោកគឺលោកស្រីយីងឡាក់ស៊ីនវត្រាចេញពីអំណាចកាលពីឆ្នាំ2014ថ្លែងប្រាប់អ្នកសារព័ត៌មានលោកប្រយុទ្ធបេជារាគូណាជាមន្ត្រីមួយរូបមកពីការិយាល័យអគ្គរដ្ឋអាជ្ញាថៃបានគូបញ្ជាក់យ៉ាងខ្លីដូចនេះថារាជអាជ្ញាបានសម្រេចចិត្តបញ្ជូនជនសង្ស័យលោកថាក់ស៊ីនឡើងតុលាការលោកថាក់ស៊ីនដែលទើបតែត្រូវបានដោះលែងមុនការកំណត់ពីការបដិសេធទោសជាប់ពន្ធនាគារ8ឆ្នាំកាលពីខែកុម្ភៈកន្លងទៅនិងដែលបានច្រានចោលការចាប់ប្រកាន់ប្រឆាំងនឹងរូបលោកអាចនឹងប្រឈមមុខជាប់ពន្ធនាគារដើម្បីរងចាំសវនកម្មកាត់ទោសប្រសិនបើលោកត្រូវបានបដិសេធមិនឲ្យដំកល់ប្រាក់សមនៅក្រៅឃុំនៅក្នុងប្រទេសថៃអ្នកដែលត្រូវបានរកឃើញថាមានពីរុតលើបទប្រមាថព្រះមហាក្សត្រអាចត្រូវប្រឈមមុខនឹងទោសជាប់ពន្ធនាគារអតិបរមា15ឆ្នាំក្នុងមួយបទល្មើសគូបញ្ជាក់ថាលោកថាក់ស៊ីនមានវ័យ74ឆ្នាំបានវិលត្រឡប់ចូលស្រុកថៃវិញកាលពីខែសីហាឆ្នាំ2023និងត្រូវបានឃុំខ្លួនពីបទរំលោភអំណាចនិងពុករលួយដែលត្រូវបានចោទប្រកាន់ថាបានប្រព្រឹត្តក្នុងពេលកាន់អំណាចតែព្រះមហាក្សត្រថៃបានបន្ធូរបន្ថយទោសជាប់ពន្ធនាគាររបស់លោកថាក់ស៊ីនពី8ឆ្នាំមកនៅសល់1ឆ្នាំវិញហើយរូបលោកត្រូវបានដោះលែងមុនការកំណត់កាលពីដើមឆ្នាំ2024នេះ